ផលិតផលប្រទេសជប៉ុនកាន់តែមានប្រសិទ្ធភាពកាន់តែជឿទុកចិត្តបាទខ្ញុំមានអង្គែរមស្បែកក្បាលជាដើមស្បែកក្បាលខ្ញុំរមឲ្យកើតអង្គែរបងស្បែកក្បាលរបស់ខ្ញុំមានបញ្ហាអង្គែរនឹងរមាស់បងជាមួយនឹងការប្រឹក្សាពិនិត្យស្បែកក្បាលនិងក្រោយការសាកល្បងប្រើរយៈពេល1សប្តាហ៍អតិថិជនសើសានត្រឡប់មកវិញដើម្បីប្រាប់យើងពីលទ្ធផលខ្ញុំឃើញថាសាប៊ូសើសានពិតជាមានគុណភាពល្អមែនលៃលមាស់ដូចមុនក្បាលខ្ញុំស្រឡះអូខេហើយវាជាផលិតផលល្អគួរតែប្រើវាខ្ញុំណែនាំមិត្តភក្តិរបស់ខ្ញុំឲ្យប្រើសាប៊ូសើសានដូចខ្ញុំដែរណែនាំឲ្យបងស្រីរបស់ខ្ញុំគាត់ប្រើសាប៊ូសើសានដូចរូបខ្ញុំអញ្ចឹងSelsun ឯកទេសកម្ចាត់អង្គែសូមប្រើ2ដងក្នុង1សប្តាហ៍ដើម្បីទទួលបានប្រសិទ្ធភាពខ្ពស់ Selsun ផលិតផលប្រទេសជប៉ុន